ប្អូនដែលកំពុងតែពេញនិយមតាមដានរាល់បណ្ដាញសង្គម Facebook ពេលនេះខ្ញុំបាទប៊ុនធឿនជំនួសមកឲ្យក្រុមហ៊ុន W Betterlife បាទដែលពេលនេះធ្វើកិច្ចសម្ភាសជាមួយនឹងបងប្រុសដែលគាត់មានបញ្ហាជំងឺកេះបាទដើម្បីកុំឲ្យខាតពេលយូរគាត់នាំអារម្មណ៍ពុកម៉ែបងប្អូនទៅជួបសម្ដីពិតរបស់គាត់តែម្ដងជំរាបសួរបងបាទបងឈ្មោះអីដែរឈ្មោះស្មៃបងរស្មីណាបាទបងរស្មីមានបញ្ហាអ្វីដែរបងអូនមានបញ្ហាកេះណាបាទកើតរយៈពេលប្រហែលឆ្នាំហើយកើតរយៈពេលនោះចូល10ឆ្នាំ10ឆ្នាំហើយណាបាទពេលបងដឹងថាបងកើតកេះចឹងបងមានធ្លាប់ទទួលសេវាកម្មជាបាននៅកន្លែងណាដែរបងមានទៅកន្លែងផ្សំតែវាកាត់នេះបងអត់ជាអត់បានផលនៅតែកាត់ឡើងវិញបាទតើបងឃើញផលិតផលតើបងមើលឃើញតាមរយៈណាបាទបងស្គាល់ផលិតផលនៃក្រុមហ៊ុន W Betterlife របស់យើងអូនស្គាល់តាមរយៈមើល page Facebook មើល page Facebook ណាបាទបន្ទាប់ពីបងមើល page រួចហើយបងក៏យកប្រើប្រាស់ជាមួយផលិតផលជាមួយនឹងពពួក CN1 នេះបងបាទហ្នឹងហើយជាមួយនឹង Live E ពីមុខនេះបាទអញ្ចឹងខ្ញុំចង់ដឹងអាការៈដែលបងប្រើប្រាស់មុនដែលបងប្រើហ្នឹងតើវាមានធ្វើទុកជាប្រចាំថ្ងៃវាមិនដែលបងពិបាករស់នៅបាទកាលអូនទៅប្រើហ្នឹងវាឈឺដល់ពេលបាទដាក់អត់ឈឺទេដល់ពេលវាជាវាចាប់ជើងឡើងចាប់បាទហើយដល់ពេលដែលពេលបងអូនឃើញផលិតផលរបស់លោកគ្រូដែលផុសតាម page Facebook ហ្នឹងបាទបងអូនcũngមានចាប់អារម្មណ៍ដែរចាប់អារម្មណ៍ចង់សាក់មកផលិតផលហ្នឹងដងអញ្ចឹងហើយបងអូនទៅជាបានតែខ្ញុំសាក់បានផលហ្នឹងបាទការអត់តបានប្រើប្រាស់បាទមានគិតថាជឿជាក់ឬក៏មិនជឿជាក់ទេអូនថាដូចថាមិនទៅជឿជាក់មកឬជឿជាក់ផាប់ហើយនេះទេចាំទោះយើងសាក់មិនដឹងបាទហ្នឹងហើយបន្ទាប់ពីមុនប្រើនឹងក្រោយគេប្រើរយៈពេលប្រហែលថ្ងៃបានគិតថាបានធូរស្បើយលើកថ្ងៃត្បូងធ្វើទុកយើងរៀងប្រសាទឯកខ្លួនឯងទុនជើងមួយដេកបាទថាអត់មានកម្លាំងទេមួយដេកខ្លួនឯងទុនជើងហ្មងបាទដល់ពេលថ្ងៃទី2លើកប្រសាទទៀតបាត់ជើងរាក់បាទថ្ងៃទី3រៀងរាក់បាទដល់ថ្ងៃទី4ហ្នឹងកម្លាំងយើងធម្មតាឡើងវិញរាក់បាត់ជើងអីលែងហើយធម្មតាឡើងវិញញ៉ាំចាប់ពី2-3ថ្ងៃឡើងទៅច្បាស់មានធូរបាទហើយយើងកម្លាំងធ្វើការអីធម្មតាវិញហ្នឹងបាទហ្នឹងហើយហើយបងញ៉ាំមកដល់ពេលនេះបងទទួលបានការធូរស្បើយណាប្រហែល%ដែរញ៉ាំឆ្នាំអស់ពីកំប៉ុងនេះបងអូនទទួលផលិតផលបានថាជាជិតចូល 50% ជិត 50% ណាបាទពេលល្អមែនតើបាទអញ្ចឹងក៏អរគុណដល់បងមែនតើហើយជាចុងក្រោយតើបងមានពាក្យពេចន៍អ្វីដើម្បីផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនដែលគាត់កំពុងតែតាមคลิปវីដេអូនេះសូមចេញខ្ញុំបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ឆ្នាំនេះខ្ញុំលើកទៅធូរមែនមិនមែនជាការកុហកឬការពុតភ័យទេបាទមិនមែនខាងកំពុងទិញឲ្យខ្ញុំនិយាយកុហកឬអត់ទេខ្ញុំនេះនិយាយជាការពិតបាទហើយមានអារម្មណ៍រំភើបទេបងអូនរំភើបមែនហើយតាំងពីលើកមកបងអូនយើងកម្លាំងយើងឈូតខ្លួនហ្នឹងខ្លួននឹងប្រាំនេះអត់ទៅឈឺទេបាទតែកន្លែងជំងឺរបួសហ្នឹងរៀងស្រកហ្នឹងនៅសល់តិចទេបាទអរគុណដល់បងម្ដងទៀតបានផ្ដល់កិច្ចសម្ភារមួយនេះហើយសម្រាប់ខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែតាមដានវីដេអូមួយនេះហើយក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនឲ្យមានសុខភាពល្អហើយទៅណាមកណាជួបតែសេចក្តីសុខរីកចម្រើនបាទខ្ញុំបាទប៊ុនធឿនជាមួយនឹងបងសូមអរគុណសូមជម្រាបលា